អ្នកនេសាទចាប់បានត្រីបបាយយ៉ាក់ទឹកសាប់មួយក្បាលទម្ងន់7200គីឡូក្រាមនៅក្នុងស្រុកសៀមបូកប្រាសីទឹកសណ្ដែកប្រាសណ្ដែកច្រើនជាងគេទឹកសណ្ដែកខាប់ជាងគេជម្រើសយកតែសណ្ដែកលេខ 1 ប្រជានេសាទធ្វើការនេសាទចាប់បានត្រីបបាយយ៉ាក់មួយក្បាលដែលមានទម្ងន់ជិតទៅដល់200គីឡូក្រាមនៅក្នុងទន្លេមេគង្គស្ថិតនៅភូមិកោះព្រះឃុំកោះព្រះស្រុកសៀមបូកខេត្តស្ទឹងត្រែងនៅថ្ងៃទី9ខែឧសភាឆ្នាំ2022ប្រភពពីអ្នកនេសាទបានឲ្យដឹងថាអ្នកនេសាទដែលរស់នៅក្នុងភូមិកោះព្រះឃុំកោះព្រះស្រុកសៀមបូកគឺពួកគាត់បានធ្វើការនេសាទត្រីក្នុងទន្លេមេគង្គដោយចៃដន្យក៏ចាប់បានត្រីបបាយញីទឹក សាប់មួយក្បាលដែលមានទម្ងន់ដល់ទៅ185គីឡូក្រាមដោយត្រីបបាយញីទឹកសាប់ដ៏ធំសម្បើមនេះមានទទឹងប្រវែង183សង់ទីម៉ែត្រចំណែកដងខ្លួនមានប្រវែង273សង់ទីម៉ែត្រនិងវាស់ពីក្បាលទៅដល់ចុងកន្ទុយមានប្រវែងទៅដល់390សង់ទីម៉ែត្រអ្នកនេសាទពួកគាត់បានបញ្ជាក់ប្រាប់ថាពួកគាត់ចង់ឲ្យជួយអភិរក្សសត្វបបាយយក្សទឹកសាប់ញីមួយក្បាលនេះដែលជាប្រភេទសត្វជិតផុតពូជនៅទន្លេមេគង្គក្នុងប្រទេសរបស់យើងបន្ទាប់មក ពួកគាត់បានធ្វើការទំនាក់ទំនងទៅក្រុមគម្រោងអច្ឆរិយៈទន្លេមេគង្គភ្លាមដោយសុំឲ្យក្រុមការងារដាក់ស្លាកវាស់វែងនិងដោះលែងត្រីបបាយយក្សទឹកសាបញីនេះឲ្យត្រឡប់ទៅទន្លេធម្មជាតិវិញសូមបញ្ជាក់ថាអ្នកនេសាទចាប់បានត្រីបបាយខាងលើនេះគឺបានប្រើបំពង់ដើម្បីចាប់ត្រីបបាយទឹកសាបយក្សមួយក្បាលនេះដោយចៃដន្យនៅខណៈពេលវាកំពុងហែលដេញចាប់ចំណីស៊ីហើយពេលជួនកាលអ្នកនេសាទប្រើទំពក់នេះចាប់បានត្រី ឆ្ងាញ់ស្រស់ស្រាយត្រជាក់ចិត្ត Refreshing winter melon, refreshing cools.